ខ្ញុំមានមោទនភាពនៅក្នុងការធ្វើជាខ្លួនឯងធ្វើអ្វីដែលជាខ្លួនឯងតែប្រកាសមិនមែនធ្វើដើម្បីផ្គត់ចិត្តអ្នកណាម្នាក់ទេពីព្រោះការដែលយើងធ្វើអ្វីដែលជាខ្លួនឯងយើងនឹងគ្មានសម្ពាធទទួលបាននូវសន្តិភាពផ្លូវចិត្តនិងសុភមង្គលពិតប្រាកដមួយ LGBT គួរតែទទួលបានសិទ្ធិសេរីភាពពេញលេញដើម្បីរស់នៅក្នុងសង្គមមួយពោពេញដោយក្តីស្រឡាញ់ការផ្តល់តម្លៃនិងគ្មានការរើសអើងពីព្រោះថាLGBT មិនមែនជាមនុស្សចម្លែកទេពួកគាត់ដូចជាមនុស្សទូទៅដែរជាចុងក្រោយខ្ញុំធឿនវិធីគឺជាមនុស្សម្នាក់នៅក្នុងសង្គម LGBT ហើយខ្ញុំក៏ជាគ្រូបង្រៀននិងអ្នកនិពន្ធនៅក្នុងប្រទេសកម្ពុជាខ្ញុំលើកទឹកចិត្តឲ្យ LGBT ទាំងអស់ព្យាយាមរស់នៅក្នុងភាពមួយជាខ្លួនឯងពិតប្រាកដ